អសុំតាជួយសៀមម្នាក់មួយប្រិមិត្តបាទបាទជួយសៀមម្នាក់មួយប្រិមិត្តបាទរឿងហេតុការណ៍ម៉េចដែរបងមកជួយបកស្រាយជួយបងមកជួយប្រាំតិចឥឡូវសមត្ថកិច្ចនៅពេញណាហេតុអីបានកាក់ឡាននឹងបានមកហេតុអីអានេះមានរឿងអីគេគាត់ឲ្យទៅសុំទូងម៉េចទៅបើអត់លេង50ដុល50ដុលឯកាហើយម៉ូតូយកឥឡូវបើថាកាក់មិនបានទេអានឹងវារឿងអចារ្យនៅខេត្តទៀមជ័យបាក់ជើងតោះទៀតបាទសូមប្រិមិត្តជួយសៀមម្នាក់មួយប្រិមិត្តចូលកន្លែងគេហើយដល់ពេលបើបាក់ចាញ់ទៅឆ្កួយបរយគេកន្លែងបាទឥឡូវនេះតើសមត្ថកិច្ចលោកមានវិធានការមិនមកឥឡូវនេះមកបងអំត្រីរឿងដំបងគឺរឿងមិនបងរឿងគាត់ចតឡានគៀនតោកខ្ញុំហើយគាត់អាយ៉ែមកជន់ម៉ូតូខ្ញុំប្រោកបែកអស់ជួយសៀឲ្យគាត់ចុះមកគាត់សុំតាតោក៏អត់សុំទេបាទតាមកដាក់លក្ខខណ្ឌបាទមកដាក់លក្ខខណ្ឌថាម៉ូតូនឹងអត់បើអត់បែកចាស់បើបែកចាស់ឲ្យខ្ញុំសងគាត់ឥឡូវបើកឡានអត់រត់កិច្ចមកដល់ណាស់ហើយគាត់កិច្ចទៀតមុខប៉ូលីសក៏គាត់កិច្ចដែរហើយអ្មេចមិញគឺគម្រាមដល់ខ្ញុំជាអ្នកសារព័ត៌មានប្រិមិត្តបាទសូមមេត្តាជួយសៀមម្នាក់មួយមកនោះក៏គាត់គម្រាមគេដែរនៅសារីត្រីក៏គម្រាមគេអត់ឲ្យថតអត់ឲ្យអីហើយយើងអត់ដឹងថាគាត់ជាណាទេគ្រាន់តែមកសួរនាំក៏មិនបានដែរគាត់ជាណាគេមិនបានប៉ូលីសគាត់អត់កាក់ខ្ញុំស្គាល់បាទប្រិមិត្តគាត់បាទបាទបាទបានខុតជប់ហើយបាទបាទបាទឲ្យតិចតួចសម្រួលគ្នាទៅបាទដល់អាកិតទាំងពីរនេះគាត់ថាឲ្យគាត់សុំទោសណាឲ្យសុំទោសគាត់តែគាត់នឹងអត់សុំទោសទេគាត់ឡើងបើឡានទៅមិនតិចតួចសោះឲ្យសុំទោសគាត់អប្រងសុំទោសឥឡូវបងមានស្គាល់អត្តញ្ញាណរបស់គាត់ទេឡានមិនមិនខ្ញុំគិតតែឲ្យសុំឲ្យតែមានពាក្យថាអីខ្ញុំខុសហើយខ្ញុំសុំទោសអត់មានទេអត់ខានចឹងទេហើយរឿងនេះតាំងពីខ្ញុំគិតប្រដឹងខ្ញុំបាទគិតបានគិតជប់ហើយបាទណាបាទបាទខ្ញុំគិតតាមគិតជប់ហើយគិតពងចរចាគ្នាបាទហើយបងស្អាតឯងក៏មកនៅនេះដែរណាហេមិញគេស្គាល់ខ្ញុំគេសិតតែពមានខ្ញុំមិនស្អីបើឡាយមានរឿងមិនទេខ្ញុំអត់យល់ទេហើយខ្ញុំបានខាត់ឡានជប់ថាតែគិតចង់បានថាឲ្យសុំទោសមួយម៉ាត់តែគាត់អត់សុំទោសគិតបើកឡានទៅឥឡូវយ៉ាងម៉េចឥឡូវទៅណាមកនេះហើយឡាននឹងទៅណាខ្ញុំខាត់ចប់តែយូរណាស់ក៏ចរចាគ្នាណាគិតជប់លេកកលាំងខ្ញុំគិតផងឡានមិនអត់មានផ្លាកលេផងឡានបាញ់ឡានហ្នឹងប្រិមិត្តជាទីគោរពនិងជាទីមេត្រីបាទជនបាទអំបញ្ញមិញនេះគាត់អត់ដឹងជានរណាទេក៏តែយើងក៏ឃើញមានសមត្ថកិច្ចនៅជ្រងច្រាននេះដែរកលែងសមត្ថកិច្ចដែលយាមតាមគោលដៅក៏តែឥឡូវនេះបាទជននេះគឺប្រហែលជាមន្ត្រីរាជការក៏តែមិនដឹងជានៅខាងណាទេបាទមកចង្អល់ខ្ញុំជាអ្នកសារព័ត៌មានថាបាទហ៊ានឡាយគឺមានរឿងខ្ញុំអត់ដឹងថាមានរឿងអីផងបាទខ្ញុំអត់ដឹងថាមានរឿងអីផងបងបងបងតាមពិតពីប៉ះម៉ូតូបងនិយាយចឹងក៏ថាបានមិញឆ្លាក់រោរឿងខ្ញុំណាបើឡាយមានរឿងបាទបើឡាយមានរឿងខ្ញុំតែម្ដងបាទឆ្លាក់ខ្ញុំបើឡាយមានរឿងខ្ញុំនេះសារព័ត៌មានខ្ញុំតែស៊ូតើគាត់មកគ្នាខ្ញុំគាត់ឡើងចង់ឲ្យគិតចរចាគ្នាហើយម៉ូតូអត់មានខូចអីទេគិតត្រង់តិចជាងគួរណាសម្រួលទៅណាហើយគិតក៏ចង់បានឲ្យសុំទោសមួយម៉ាត់ណាណែដោយសារតែជនរងគ្រោះគាត់ខាងភៀសពីម៉ូតូនេះគាត់មិនបានសុខចិត្តមកដាក់លក្ខខណ្ឌបាទគាត់មិនបានសុខចិត្តទេបើសិនពិនិត្យទៅហើយមកគរាមខ្ញុំអ្នកសារព័ត៌មានបើឡាយមានរឿងហ្មងគាត់វិញចំហើយប្រោកបាទអីបាទសូមគោរពអញ្ជើញឯកឧត្តមស្នងការលោកជួយមើលផងមិនដឹងជាមន្ត្រីខាងណាទេបាទគម្រាមអ្នកសារព័ត៌មានខាងមន្ត្រីម្នាក់នេះគឺជាមន្ត្រីបាទម្នាក់នេះគឺជាមន្ត្រីបាទប្រាប់ថាមានការអីឲ្យគាត់ហៅណាមកមកនិយាយមួយ
យ៉ាងមិញគាត់ថាមានតាអីនេះឲ្យឲ្យអូនហៅគាត់បាទឥឡូវប្រាប់គាត់ទៅហៅទៅគិតតែថាទេខ្ញុំមិនដឹងទេហើយគិតតែចៃទេខ្ញុំខិតជុំហើយចៃអីតចាមួយគាត់ណាឲ្យចៃតចាខ្ញុំឲ្យគាត់ឲ្យគាត់គាត់អត់មានណាបាទប្រិមិត្តករណីនេះគឺបានកើតឡើងនៅក្នុងផ្សាររាត្រីបាទគឺការចតម៉ូតូហើយឡានប៉ះរឿងវាមិនមែនជារឿងធំដុំទេប៉ុន្តែរឿងអីប៉ុន្តែរឿងបែកអាវម៉ូតូហើយនឹងកត្រកតែប៉ុណ្ណឹងអូបែកអាវម៉ូតូសន្លប់ខ្ញុំទៀតអូចង់ម៉ូតូសន្លប់ទៀតចង់ពីលើងម៉ូតូមកចង់ពីឡានមកចង់ពីលើឡានបាទចង់ពីលើឡានមកសន្លប់ទៀតបាទដូចខ្ញុំមកបាញ់មិញគឺខ្ញុំចង់វាបាទគាត់ថាគាត់មន្ត្រីរាជការគាត់ប៉ូលីសបាទដាញ់ឲ្យខ្ញុំអូអូគាត់ប្រាប់ថាគាត់ជាមន្ត្រីរាជការជាប៉ូលីសទៀតចាចំប៉ូលីសខាងណាបងគាត់ស្គាល់អូននេះបាទគាត់ស្គាល់បងប៉ូលីសខាងទៀតគាត់ថាគ្នាគាត់មានការអីហៅគាត់ហៅទៅបាទហើយមិញចង្អល់មកខ្ញុំទៀតណាជួយហ៊ានឡាយមានរឿងឡងគេថាយីមិនចឹងរាត្រីក៏អញ្ចឹងចឹងអ្នកសារព័ត៌មាននៅក្នុងខេត្តបន្ទាយមានជ័យគេថតទេចំចំគម្រាមដល់អ្នកសារព័ត៌មានទៀតបាទអ្នកបងស្អាតបាទឥឡូវនេះគឺជួបទៀតហើយបាទមន្ត្រីរាជការបែបនេះយើងដឹងថាបន្តិចទៀតបាទអាយដំស្រងការលោកធ្វើការវេកមុខបាទអត់មានមករៀនអ្នកសារព័ត៌មានអត់មានមកចងល់ប្រជាពលរដ្ឋបាទអត់មានយកទូនាទីឲ្យមកធ្វើបាទគេគម្រាមថាម៉េចខែបងមកមានប្រសាសន៍តិចមើលមកមកនិយាយបងប្អូនប្រជាពលរដ្ឋគាត់វិញអូអោយម៉ូតូទៅសងឡានគេវិញគាត់ថយជន់ម៉ូតូយើងខ្ទេចហ្នឹងទៅឲ្យយើងសងដល់ឲ្យយើងទៅប្តឹងប៉ូលីសឥឡូវនេះហាឥឡូវនេះហាប្រិមិត្តឥឡូវនេះយើងឃើញថាសមត្ថកិច្ចដែលលោកនៅយានតាមកូដៅគឺអត់បានបាទមានសមត្ថភាពកាក់ឡានមិញមិញទេបាទឡានមិញមិញគឺបើកទៅប្រត្រួយប្រយឡានមិញអញ្ចឹងយើងលេខក៏អត់ស្អីក៏អត់ដែរបាទក្នុងនាមយើងជាប្រវត្តក៏ដូចជាបងប្អូនទាំងអស់ឆ្ងល់ថាតើបងប្អូនបងបងសមាជិកដែលលោកជាមតាមកូឡាតើលោកជាមដើម្បីអ្វីបើសិនណាជាប្រជាពលរដ្ឋលោកមានការអញ្ចឹងហើយអោយកាក់ឡានប៉ុណ្្នឹងកាក់មិនជាប់នេះហ្នឹងកាក់ឡានហ្នឹងកាក់ជាប់បាទឡានបកចេញប្រយទៅបងបាទអញ្ចឹងមកថាយើងថាយ៉ាងម៉េចឥឡូវនេះបាទអត់មែនយកខ្លួនងាប់ទេបងខ្ញុំចង់និយាយចេះបងស្អាតបាទមិញគាត់ចោលចាស់ហ្នឹងយ៉ាងស្រួលប៉ុន្តែគាត់ចង់ឲ្យសុំទោសមួយម៉ាត់ដល់ពេលគាត់ថាទៅសុំទោសគាត់បើកឡានឡើងទៅហើយខ្ញុំបានទាក់ទងទៅកន្លងគ្នាខ្ញុំនៅជួយគាត់អ៊ីមកគរៀមខ្ញុំមិនអោយហ៊ីហ៊ានឡាយឲ្យមានរឿងឡើយយេមិនបានត្រូវចឹងបាទខ្ញុំកាក់ខ្ញុំកាក់តាំងពីដំបូងប៉ណ្ដឹងគ្នាខ្ញុំកាក់ចប់ភ្លាមកន្លងខ្ញុំមកកាក់ចប់ទាំងអស់ខ្ញុំមកកាក់មកស្រូមកមកកាក់ចប់ឡានហ្នឹងបងស្អាតឲ្យឃើញហើយនេះទួលមីអូនខ្ញុំយល់ហើយខ្ញុំយល់ហើយក៏តែបងបងសមាជិកដែលលោកមានគេថាការយាមកាមដូចជាគេថាបញ្ជាគេថាយាមតាមគោលដៅហ្នឹងណាយាមតាមគោលដៅតើយាមដើម្បីអ្វីខ្ញុំសួរចេះបើបងប្អូនយាមគោលដៅគាត់យាមហើយគាត់ចាក់បានហើយបងគាត់ចាក់បានបាទប៉ុន្តែគាត់ថាមនុស្សហ្នឹងអត់មានភាពទទួលខុសត្រូវទេខ្ញុំចង់និយាយចេះអញ្ចឹងតើឲ្យមនុស្សហ្នឹងគេធ្វើយ៉ាងម៉េចបាទគេធ្វើកត្រេងកត្រើងគេធ្វើក្អេងក្អាងអាងតនន្តរៈស័កឬក៏គេធ្វើតាមអំណាចទូតនីតិរបស់គេបាទគម្រាមប្រជាពលរដ្ឋគម្រាមអ្នកសាព័ត៌មានបានតាមអំពើចិត្តចឹងឬយ៉ាងម៉េចបាទគេថាខ្លួនគេប៉ូលីសវាដាញ់ឲ្យខ្ញុំហើយបងបងសមត្ថកិច្ចក៏ដោយអ្នកណាក៏ដោយថាងរឿងតិចតួចបងឯឡាយទៅវាជារឿងរបស់ខ្ញុំខ្ញុំអ្នកសាព័ត៌មានបាទហើយខ្ញុំយល់ថាខ្ញុំវិជ្ជាជីវៈរបស់ខ្ញុំខ្ញុំតាអាណាគួរឡាយអាណាមកគួរឡាយខ្ញុំដឹងតែមិនបាច់ប្រាប់ខ្ញុំទេដោយការងាររបស់ហោលោកចឹងការងារបងប្អូនចឹង
ការងារអស់លោកអស់លោកធ្វើទៅការងារណាដែលលោកគួរធ្វើជារឿងរបស់លោកអត់មានមកមកបាច់ជាបងសាទេអត់មានមកត្រូវជាខ្ញុំទេខ្ញុំមានមេខ្ញុំមានកោយខ្ញុំមានគេថាក្រុមការងារខ្ញុំមានអង្គភាពរបស់ខ្ញុំហើយមកដល់បជាហើយដល់ពេលខ្ញុំរៀបរាប់ឡាយថាមិនហ៊ានឡាយមានរឿងដួលមកត្រូនឹងប្រោកហើយបាក់ម៉ោងបងញាវអត់ដែរឥឡូវខ្ញុំសួរចេះតើស្គាល់អតញ្ញាណជនម្រាក់មិនទេអត់ស្គាល់ទេបងបាទធ្លាប់ឃើញទេតែគេថាគេជាកងកម្លាំងនគរបាលនេះអត់ដែរទេអត់ដែរអត់ដែរឃើញទេហ៎ចោះមកកូរ៉េកាចងីចងាងខេត្តបន្ទាយមានជ័យអត់ដែរមានទេបាទសមត្ថកិច្ចបែបនេះគឺអត់ដែរមានទេបាទបាទបងសមត្ថកិច្ចនៅខេត្តបន្ទាយមានជ័យល្អៗណាស់ស្លត់មិនថាអូមកនិយាយទៅមើលស្លត់ក៏យកម៉ូតូហ្នឹងទៅបោអាយ៉ាដាក់ស្នងការអញ្ចឹងថាបើម៉ូតូហ្នឹងបែកប្រាប់ទៅតងគាត់ស្មីបើថាបែកស្មីក៏តងគាត់និយាយអញ្ចឹងស្វាងណែអូនស្វាងនេះប៉ូលីសហ្នឹងអីស្អីគេស្មាត់គេស្វាងថែបងបាទបើស្លត់អូនឯងមកអញ្ចឹងហ៎ចូលមកស្វាងស្លត់ហ្នឹងតាមវីដេអូស្លត់មួយម៉ាក់ខ្ញុំអូបំមាតគម្រាមទៀតយកទៅស្រងការអញ្ចឹងចុំមើលថាម៉េចទេអូនមើលថាម៉េចទេថាបើយកទៅប៉ោះប្រយ័ត្នរឿងធំយ៉ាដល់តុបដល់ប៉ោះប្រយ័ត្នរឿងធំបាទគម្រាមអញ្ចឹងទៀតហើយដល់ពេលអញ្ចឹងអ៊ំជិះឡានជិះម៉ូតូតាមឡានហ្នឹងឯងអ៊ំអ្ហាកូនវាតាមមកបងដឹងប៉ូលីសអញ្ចឹងម៉ូតូនេះអូនឯងមិនមានបែកអោពីធម្មជាតិមកទេណាមិនមែនឯងមកពីទិញពីលឹមគង់អីបែកអញ្ចឹងទេបាទនេះបើគេមិនស្ដីឲ្យយើងក៏យើងមានរឿងអញ្ចឹងម៉ូតូហ្នឹងគឺស៊ីនណាម៉ូតូដែលគេថាមានអីត្រឹមត្រូវទាំងអស់ហើយអត់មានបែកអោបែកខ្នងអីទេណាដល់ពេលអញ្ចឹងវាមូលហេតុទេអូនមើលអូនឯងជួយបញ្យល់ប្រាប់បងប្អូនជាប្រុសលោកអាយុបានយល់ទេខ្ញុំឈប់នៅមុខតូបខ្ញុំហើយអាឡានតូបហ្នឹងនៅណាអូនតូបនៅណាតូបផ្សារកត្រីបងហើយគាត់ហ្នឹងឈប់ឡានហ្នឹងអែបតូបខ្ញុំហើយគាត់ថយមកគាត់ថយបុកម៉ូតូខ្ញុំបាទមិនមែនចតចំណតឡានទេគាត់បាទចតឡាននៅក្រោយហើយគាត់អាយ៉ែបុកហ៎បាទអាយ៉ែបុកហើយបុកទាំងអាប្រដាប់លៀងដៃតូបខ្ញុំទៀតអូបាទហើយគាត់ចុះមកគាត់និយាយថាម៉េចគាត់ចុះមកគាត់ថាម៉ូតូខ្ញុំដាក់អីទៅនឹងដាក់ក្រោយឡានគាត់មើលមិនឃើញអូបាទនេះប្រិយមិត្តនេះគឺជាសម្ដីស៊ីនរបស់បងប្អូនជាប្រដ្ឋដែលលោកទទួលការរងគ្រោះពីជនមានអំណាចបាទយើងអាចដឹងថាជនមួយណាទេមិនជិះឡាន Nissan ឯណាវ៉ាឯមក Vigo ពើខ្មៅអត់មានស្លាកលេខទេហើយក៏មួយទៀតបាទប្រិយមិត្តបាទគឺអត់មានការសុំទោសគឺប្រើអំណាចជាក់ស្ដែង 100% គឺសន្លប់ប្រជាជនបាទគម្រាមអីគេសាត់ស្អីមកអូននិយាយថាម៉េចទេថាម៉េចគាត់ថាបើទៅប៉ោះប្រយ័ត្នរឿងធំបើយកទៅប៉ោះប្រយ័ត្នរឿងធំទៀតបាទរឿងអីអូនរឿងអីអូនឯងទៅប្លន់គាត់ឬក៏ជេរម៉ែគាត់ដឹងដែរអូនឯងមកជេរទេអត់ដល់អូនឯងប្រាប់គាត់ថាម៉េចគេចុះមកគាត់ចុះមកគាត់លាន100យកបដហើយសុំអូយគាត់តោងបងបានដល់ចូលមកហើយដល់ពេលអញ្ចឹងអូនតាមមកហើយដល់ពេលអញ្ចឹងគេឡើងឡានមកអូនតាមមកដល់កន្លែងនេះហ្នឹងនេះតាមបងប៉ូលីសគោដៅហ្នឹងក៏កាក់បានអូកាក់បានណាហើយក៏មកគេម្ចាស់ឡានហ្នឹងអត់សហការគោបើកទៅបាទតែយល់ហើយខ្ញុំឃើញហើយទស្សនវិជ្ជាអំបីមិញគឺបើកឡានរត់អំបីមិញកន្តេគោដៅនេះខ្ញុំក្រាន់តាចង់សំណួរសួរមួយទៅដល់បងឯកឧត្តមបាទសុំមេត្តាកន្តេអភ័យទោសដល់រូបអូនផងបើសិនណាជិមានការខុសឆ្គងបាទសុំមេត្តាកន្តេអភ័យទោសដល់ខ្ញុំបាទផងប៉ូលីសផងបាទដែលគុនគួយប៉ូលីសផងដែល
ួយកាក់ឲ្យបានដែលដែលខ្ញុំសួរទាំងចងល់ថាតើបងបងកងកម្លាំងដែលលោកដាក់តាមបញ្ជាតាមគោលដៅនេះតើលោកមានសិទ្ធិអីខ្លះតើលោកធ្វើអ្វីខ្លះដើម្បីប្រជាពលរដ្ឋមិនមែនជាដើម្បីសន្តិសុខឬក៏ដើម្បីសវត្ថិភាពសម្រាប់បងប្អូនជាពលរដ្ឋទេឬយ៉ាងណាបានជាណ៎អូនអាមកណាឲ្យតឡានហ្នឹងឡានហ្នឹងឯងទៅមើលតិចឡានហ្នឹងឡានហ្នឹងចូលមកឲ្យទៅលឿនតិចអាមកណាឲ្យទៅលឿនតិចមិនរោគម្រាមអញមិនរោគម្រាមអញបើអញឡាយមានរឿងឲ្យទៅមើលមុខតិចមើលបាទឲ្យទៅមើលមើលបើគម្រាមអញមិនអញបាទមានជាប្រវត្តិមិនឃើញលឺឮហ្នឹងមិញលឺគេគម្រាមខ្ញុំហ៎ចាលឺតាលឺលឺនៅផ្សាររាត្រីក៏គម្រាមគេគម្រាមអាបងស្អាតហ្មងមិញគេគម្រាមហ៎ណ៎នៅនោះក៏អញ្ចឹងដែរជំរាមដែរតែអត់ឲ្យថតទេថតមានរឿងហ្នឹងហើយទៅប្តឹងស្នងអត់ទៅប្តឹងប៉ូលីសហ៎តាប្រយ័ត្នតាទៅដល់ប៉ុស្តិ៍មានរឿងធំបាទពួកអាយដាមស្នងការលោកមិនមានគេថាមិនមានឲ្យមន្ត្រីណាអាក្រិកអាក្រក់ឲ្យម៉ូដែលធ្វើជាងាយចង្អាងយកទូនីតិឬក៏យកអំណាចបនស័កមកធ្វើអញ្ចឹងទេពួកអាយដាមស្នងការលោកស្អប់ហ៎បាទមន្ត្រីណាមកធ្វើរឹកកត្រីកត្រើងឆ្អេងចង្អាងបាទស្លៀកពាក់សម្បីតាការយាមកាមទៅតាមបើតាមខ្ញុំដឹងសម្បីតាតាមយាមគោលដៅនៅក្រោយបើអត់មានឯកសន្តានមានត្រពរេមានពាក់ឯកសន្តានរបស់បាទជាកងនគរបាលទេលោកក៏មានការណែនាំទៀតបាទលោកថាបំរើប្រជាពលរដ្ឋអញ្ចឹងណាអញ្ចឹងដល់មានគេថាជនគេថាអ្នកដែលមានអំណាចហើយក្អេងក្អាងគេថាអ៊ូតធ្វើបាបគម្រាមកំហែងអញ្ចឹងណាគឺខុសពីអ្វីដែលអាយដាមស្រងការលោកមិនចូលចិត្តទេអញ្ចឹងមកអធិស្ឋានដល់បងអូនអាបងស្អាតផងអាយដាមបងអូនមានការចងល់ដោយសារថាខ្ញុំឃើញថារឿងខ្លះខ្ញុំគួរឡាយឬខ្លះមិនគួរឡាយដោយសារបងប្អូនប្រជាពលរដ្ឋលោកបាទខលទៅប្រាប់ខ្ញុំថាបងស្អាតគេឆ្លោះគ្នាដោយសារប៉ះទង្គិចឡាននិងម៉ូតូអញ្ចឹងខ្ញុំក៏មកវត្តមកដល់ខ្ញុំរមើលសិនតើគ្រោះថ្នាក់ប៉ុណ្ណាសុំទោសបាទទៅក៏ហើយអ៊ំស្រីក៏អត់ចង់បានអីទេគឺចង់បានតែការសុំទោសទេបាទករណីនេះគឺបានកើតឡើងតាំងពីផ្សាររាត្រីមកផ្សារាត្រីក្រុងសេរីសុផុនខេត្តបន្ទាយមានជ័យបាទគឺបានខាងជនខាងម៉ូតូនេះគឺបានជិះម៉ូតូតាមមករហូតមកដល់ភ្លើងស្ទប់ហើយបានបងបងកងកម្លាំងដែលយាមការពារនៅកន្លែងនេះគឺបានកាក់ឡានជាប់បាទដល់តែពេលចឹងគម្រាមខ្ញុំថាបើសិនអាចហ៊ានឡាយគឺមានបញ្ហាបាទនេះគឺជាការគម្រាមដល់សែនខុនខោសម្រាប់អ្នកសាពលរមៀនបាទគួរណាតែគាត់ដែលជាមន្ត្រីរាជការនេះគាត់គួរតែមានវិជ្ជាជីវៈឬក៏ណែនាំថាអូនអើយកុំឡាយអីណាបងដោះស្រាយបញ្ហានេះជូនគាត់ឬការសុំទោសហើយបើគាត់មកចង្អល់មកខ្ញុំថាបើឯងហ៊ានឡាយគឺមានបញ្ហានេះគឺជាការគម្រាមដល់សែនខុនខោមកលើរូបខ្ញុំបាទធ្វើឲ្យខ្ញុំមានការភ័យខ្លាចបាទហើយខ្ញុំជឿជាក់ថាបងមកសមត្ថកិច្ចលោកប្រកាសជាស្គាល់បាទបាទអ្នកកសាក់អ្នកព័ត៌មានចော့ខ្ញុំប្រជាជនគាត់គម្រាមអស់ចិត្តពីសារាត្រីមកមានណាលើបាទគម្រាមគេមិនអោយថតមិនអោយឡាយហើយគាត់អីមីងគ្រាន់តែសុំថាអោយគាត់នឹងសុំទោសមែនទេមីងចាបាទព្រោះម៉ូតូបែកអោហើយអីទៅទៀតបែកអោបែកកត្រកបែកអោវិកត្រកវិអីណាបាក់ຕົកបាក់អីនោះអូថយបាក់ຕົកទៀតចាឥឡូវនេះបាក់អូបាក់អែកលែងលៀងដៃលៀងអីអញ្ចឹងវាថាជាការប៉ះទង្គិចគ្នាមិនតិចណាបាទហើយម៉ូតូដាក់នៅស្ងៀមហើយឡានមកថយជន់ហើយអត់សំទោសទេហើយបាទហើយគាត់គួរតែដឹងមានកន្លែងណាគាត់មកចតឡានគាត់មកពំពេញគេដល់កន្លែងគេហ្មង
គាត់គួរតែចោះម៉ូឬក៏មានការសម្របស្រួលថាអូអូនហើយឬក៏មីងហើយមិនក៏មីងមកដាក់ម៉ូតូពីក្រោយណាក្មួយអឺថយទៅវាប៉ះម៉ូតូមីងបាទហ្នឹងណាអានេះបើស្នាជាពីណាបាទគាត់ជាមន្ត្រីអានេះខ្ញុំបាទនេះគឺមិនបានចោតប្រកាន់ថាគាត់ជាមន្ត្រី 100% ទេក៏តែខ្ញុំ 100% ហ្មងចាគាត់និយាយថាចឹងមកបាទគាត់និយាយថាមិនបើមិនមន្ត្រីមិនហ៊ានជីកឡានអត់ផ្លាក់លេខហើយវាដេញខ្ញុំឲ្យទៅប្តឹងអូអូដេញឲ្យទៅប្តឹងទៀតចារយៈមានរឿងធំអូដល់ឆ្នងការអត់ទៅដល់ប៉ុស្តិ៍រយៈមានរឿងធំបាទចុះនៅខេត្តបន្ទាយមានជ័យមានមនុស្សប្រភេទនៅប្រមាណនេះទៀតបាទអេដាមឆ្នងការកំពុងឲ្យចម្រាញ់បាទសម័យតាពាក់ឲ្យយឺតយាមក៏មិនបានផងបាទគាត់បានទេហើយដល់តែពេលមកមានមន្ត្រីណាអរគុណនេះហើយឥឡូវនេះយ៉ាងម៉េចសម្របសម្រួលគ្នាយ៉ាងម៉េចមើលប្រាប់ខ្ញុំផងកុំឲ្យខ្ញុំខកពួកខ្ញុំនេះឡាយបាទរួយរួយហើយបងឥឡូវកុំឲ្យខកខ្ញុំណាបាទបាទឥឡូវនេះខ្ញុំចង់និយាយចេះខ្ញុំអ្នកសារព័ត៌មានដែលគេគម្រាមខ្ញុំមិញតើមានលឺច្បាស់ពេញតិចទេបាទលឺពេញតិចតែហើយខ្ញុំអ្នកណាគេអ្នកមកសម្របសម្រួលឥឡូវអ្នកណាគេតំណាងគេមកតំណាងគេអ្នកសម្របសម្រួលអញ្ចឹងមានន័យថាគេអ្នកស្គាល់បាទបាទមានអ្នកស្គាល់អញ្ចឹងមានតែឲ្យបងបងសមត្ថកិច្ចគឺនិយាយជាមួយអាបងសាទបាទមិននិយាយទេគឺខ្ញុំអត់សុខចិត្តទេព្រោះម្នាក់នេះគឺគម្រាមខ្ញុំបាទបើហ៊ានឡាយគឺមានរឿងអូខេបាទបើហ៊ានឡាយគឺមានរឿងខ្ញុំធ្វើដើម្បីអីខ្ញុំធ្វើដើម្បីប្រជាពលរដ្ឋខ្ញុំធ្វើដើម្បីសង្គមបាទសង្គមទេខ្ញុំបងប្អូនទេមកខ្ញុំខ្ញុំរត់មកណាមានរឿងអីខ្ញុំទាញកាមេរ៉ាអត់ទាន់តែបើកឡានរត់នេះខ្ញុំទាញកាមេរ៉ាអត់ទាន់បាទមានរឿងស្អីប៉ះបន្តិចទួយសោះយកមកខ្ញុំខ្លាចបំផុតអារឿងអញ្ចឹងបាទអញ្ចឹងជាការសំណូមពររបស់បងប្អូនបាទអញ្ចឹងសូមគោរពបងអេដាមស្រងការមកលោកមេត្តាជួយបាទលោកមេត្តាជួយអាមករាមើលគាត់ហ្នឹងអ្នកគម្រាមអញមែនអាមករាយ៉ាងម៉េចឥឡូវបើអាចទៅនិយាយជាមួយគាត់ខ្ញុំហៅនិយាយជាមួយឥឡូវហៅមកជួអញអត់បានទេអញអត់បានទេស្អីអញទៅប្រឹងគាត់មើលទៅខ្លងឥឡូវខ្ញុំអ្នកនាំនិយាយទៅខ្ញុំអ្នកទីអាញ៉ាឥឡូវខ្ញុំមកដឹងថាមីងទៅសម្រួលជាមួយគេមិនម៉ែអត់ទេណាបាទខ្ញុំបានធ្វើការឡាយនេះដោយសារតែមីងគឺមានបញ្ហាដោយសារដូចឃើញចរិតស្រាប់ហើយណាបាទអញ្ចឹងអ្នកកសែតគឺសម្រាប់តែគេប្រមាថគេមេងងាយសម្រាប់តែគេរោរឿងទេបាទសម្រាប់តែគេជេរទេបាទណាខ្ញុំធ្វើការបំរើប្រជាពលរដ្ឋខ្ញុំធ្វើការបំរើសង្គមអត់មានមកគម្រាមខ្ញុំទេបងអត់មានមកគម្រាមខ្ញុំទេណាបងអត់ទេខ្ញុំបានគម្រាមបងគុំណាបងគុំគម្រាមណាមានសាក់សៃច្រើនណាបងដឹងខ្ញុំថាបងឯងជាអ្នកណាបានមកថតខ្ញុំថាបងជាសិទ្ធជាមានមនុស្សច្រើនណាបងមានមនុស្សច្រើនណាដឹងបងជាអ្នកឡាយហ៎ហើយបងឯងអ្នកនៅខេត្តណាបើមិនស្គាល់អ្នកសាព័ត៌មានខ្ញុំអត់ស្គាល់បើខ្ញុំត្រង់សួរបក្រាខ្ញុំស្គាល់តែបក្រានឹងអត់ដែរអត់ជួបបងឯងមែនទេបងឯងអត់មានការគម្រាមចឹងណាបងបញ្ចាក់ខ្ញុំណែជម្រាបទៅដល់ឯអាដាមស្រងការអូទេបើថាបងមានខ្សែមានអីខ្ញុំមិនដឹងទេតែអត់មានយកទៀតខ្ញុំធម្មតាខ្ញុំអត់បានគម្រាមបងឯងទេណាប្រជាពលរដ្ឋលោកនិយាយពេញការឡាយហ៎បងនិយាយពេញការឡាយភាសាគេនិយាយអានឹងជារឿងរបស់គេបើរឿងខ្ញុំខ្ញុំទទួលខុសត្រូវខ្លួនខ្ញុំណា
ខ្ញុំធ្វើការដើម្បីសង្គមហ៎បងខ្ញុំបំរើខុសបាទណាខ្ញុំនិយាយពាក្យខុសតែមួយម៉ាត់គេជេរខ្ញុំពេញប្រទេសបាទបាទហើយបងខ្ញុំសុំទោសបងអីទៅបាទទៅជាថ្ងៃទៅទៅខ្ញុំស្គាល់វាទៅបើសិនជាមាញ់ខុសមាត់ខុសកអីហ្នឹងហើយជាស្រ័យការបងស្អាតទៅនេះអត់កាំងខាងជើងខាងណាខ្ញុំហើយស្ដីគេសមត្ថកិច្ចណាអ្នកណាគេមកប្រាប់ឲ្យខ្ញុំថារឿងតិចតួចមិនបាច់ឡើយខ្ញុំចេះធ្វើការខ្ញុំអត់ដឹងអ្នកណាខ្ញុំចង់ធ្វើការខ្ញុំចេញមកនឹងកូនស្រីទៅជាហ្នឹងខ្ញុំចេញមកក៏កាក់ខ្ញុំក៏ឈប់ទៅយល់ហ៎បងមិនដឹងតើតាំងពីផ្សាររត្រីមករហូតមកដល់ចំណុចនេះមកឲ្យគិតមើលមើលបើជាបរិទ្ធគេទេទៅប្រាប់ខ្ញុំបានខ្ញុំចោះមកហើយខ្ញុំក៏មើលដែរថារឿងនេះប៉ុណ្ណាខ្ញុំចង់ដឹងអរគុណសូមខ្ញុំសុំទោសចោះដោយសារខ្ញុំអត់ស្គាល់បើឯងសារព័ត៌មានយល់ហ៎ដល់គេបើឯងបងឲ្យបងឥឡូវសុំទោសទៅបាទបាទបានហើយចុះបងឯងថ្ងៃក្រោយមកឯងកុំធ្វើចឹងណាបងឯងគម្រាមគេគម្រាមឯងបញ្ញាបញ្ញៃហ៎បងបងឯងគម្រាមគេបញ្ញាបញ្ញៃហ៎បងអត់ទេបងនិយាយភាសាចឹងចាប់បាត់ខ្ញុំគម្រាមគេចាប់បាត់ហើយនៅក្នុងឡាយនេះគឺមនុស្សច្រើនណាស់ដែលនិយាយភាសាហ្នឹងមានមានខ្ញុំនិយាយថាខ្ញុំថយប៉ះគាត់តិចបើគាត់ខុសខាតខ្ញុំសងគាត់យល់អត់ខ្ញុំថាចឹងហ្នឹងឯងបាក់និយាយទេហ្នឹងឯងចឹងណាខ្ញុំអត់ដឹងទេបងឡានថយខ្ញុំថយមកតិចតិចទេវិរៈកូនស្រីខ្ញុំនោះខ្ញុំនឹងកូនស្រីខ្ញុំមកជីកកង់ឡានវិលទេអត់មានបញ្ហាអីទេបងបើតែគិតតែខ្ញុំថាទៅរៀបមកឯងចប់បាត់ឯងខ្ញុំឃើញបងសមាគមខ្ញុំមកកាក់ខ្ញុំខ្ញុំឈប់ទៅអត់នឹងមានរឿងមានរឿងអីដល់ពេលគេមកថាមកប្តឹងខ្ញុំថារឿងបុកគេណាស្អីស្អីនិយាយហួសហេតុពេកដូចចប់បាត់ឯងអត់អត់ដឹងរឿងបដ້ອຍនៅក្នុងឡាយនេះគាត់ជាម្ចាស់ម៉ូតូគាត់បាននិយាយច្រើនណាគាត់និយាយច្រើនហ្នឹងឯងខាងគេហ្នឹងគេនិយាយគេចតធ្ងន់មកលើខ្ញុំតែបុកតិចទីតិចអីប៉ណ្ណាបងឯងមើលសានភាពតទៅគេមិនបានថាចតថាបុកតិចទីទេថយតប៉ះអរេងក្តិតអឺធ្វើម៉ូតូឲ្យបែកគេបែកអាវណាវីកត្រកតិចទូចតែបាទវីកត្រកអញ្ចឹងអាបាញ់មិញបងមិនគួរជិះឡានរត់ទេណាអត់ទេបងគួរជិះឡានរត់ឲ្យមិនគួរលើដៃមកចង្អុលខ្ញុំថាមិនអោយខ្ញុំរត់ទេកូនស្រីនៅក្នុងឡានតែម្នាក់ឯងទេអត់មានណានៅជាមួយទេយកមកឡៅចេះបងខ្ញុំនិយាយឲ្យខ្លីទៅបងឯងមិនតតាំងមកខ្ញុំទេគ្រាន់តែចង់និយាយតែចេះណាខ្ញុំសំណូមពរបងឯងថាយើងសតតែងាកធ្វើការទេនៅក្នុងសង្គមណាបងក្នុងនាមជាបងខ្ញុំហៅបងណាក្នុងនាមសង្គមអញ្ចឹងយើងធ្វើការអីបើយើងនេះទៅជួយគ្នាទៅអធិស្ស្រ័យគ្នាទៅខ្ញុំមានឆន្ទៈបងក្នុងសង្គមខ្ញុំមានឆន្ទៈខ្ញុំនៅក្នុងសង្គមគឺខ្ញុំគេអ្នកឡាយណាបងអ្នកសារព័ត៌មានបើអ្នកណាមិនដឹងទេបើបងស្អាតស្គាល់ច្បាស់ណាអ្វីដែលគួរឡាយអ្វីដែលមិនគួរឡាយគឺបងស្អាតទៅច្បាស់ណាខ្ញុំយល់អរេបើសិនណាខ្ញុំខុសពិតប្រកបខ្ញុំទទួលខុសត្រូវប៉ុន្តែថាអ្វីក៏ដោយយើងអាចនិយាយគ្នាបានដល់គិតនិយាយមកអញ្ចឹងខ្ញុំទទួលខុសត្រូវអត់បានខ្ញុំទទួលយកបានដោយសារធួនពេកបងខ្ញុំដឹងខ្លួនខ្ញុំតើខ្ញុំមកថតដល់ខ្ញុំនិយាយទៅទៅបាទបាទខ្ញុំដឹងខ្លួនខ្ញុំមានឆន្ទៈខ្ញុំធ្វើអ្វីខ្ញុំដឹងខុសត្រង់ត្រូវដល់ពេលគិតចោលប្រកាន់ពេកបបាក់ពេកអាហ្នឹងអញ្ចឹងណាហើយខ្ញុំនាំកូនស្រីខ្ញុំមកជីលេងខ្ញុំបាច់តែមិញខ្ញុំណាខ្ញុំនិយាយបេះដូងមកខ្ញុំហ្នឹងខ្ញុំថាទុកឲ្យបងឯងចោចចាស់គ្នាទៅព្រោះខាងគេណោគេសុំគិនថាសុំឲ្យបងឯងនេះសុំទុកគាត់ទេអ៊ំស្រីដែលគាត់ចាស់ជាងបន្តិចខ្ញុំរងសុំទុកគាត់តែគាត់មុនដំបូងមិននិយាយចឹងទេបងភាកទីម្ខាងគេនិយាយផ្សេងមនុស្សខ្ញុំមានវិសាខ្លួនឯងដល់តែពេលខ្ញុំចោចមកនេះបងឯងសន្លត់ខ្ញុំមិនអោយឲ្យស្អមានរឿងខ្ញុំមកទេខ្ញុំចោចវិឡានយូរឲ្យបងឯងមកក្រោយខ្ញុំឆ្ងល់ណាស់ថតខ្ញុំសួរថាបងអ្នកសារព័ត៌មានអូសារព័ត៌មានខ្ញុំអត់នៅទេខ្ញុំជួយកូនខ្ញុំទៅសិនបងកូនស្រីនៅក្នុងឡានតម្រីឯងបើចង់មកខ្ញុំមានខ្ញុំរៀបភាពឲ្យខ្ញុំយកមិនទេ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 អរគុណហ្នឹងទៅជឿចាំជឿចាំចាំបាទអរគុណខ្ញុំអត់មានអីទេបងជឿចាំមានស្អីទេចាំហើយក៏ចាំហើយទៅណ៎អរគុណពីគេណាបងអរគុណណាសុំទោសបាទសុំទោសបងឯងបាទបាទអរគុណខ្ញុំដឹងខ្លួនខ្ញុំធ្វើឲ្យខ្ញុំដឹងខ្លួនខ្ញុំមានកំហុសខ្ញុំទទួលកំហុសតែអានេះវាជាមិនតិចមិនទួចតែគាត់ចោលប្រកាន់មកយើងខ្លាំងហើយឃើញយើងអញ្ចឹងមកគាត់ថាស្មានតានេះមកពីណាដល់ពេលមកឲ្យវិលិកាខ្ញុំទៅខ្ញុំក៏ឈប់ប
បើសិនណាខ្ញុំមនុស្សខូចមិនទទួលខុសត្រូវខ្ញុំបើកឡានចេញទៅបងកកមិញក៏ខ្ញុំទៅបានដែរអត់មានបញ្ហាទេអញ្ចឹងនេះខ្ញុំនិយាយបងបាទបាទអញ្ចឹងបានខ្ញុំឈប់ឲ្យចំចង់និយាយតែមូលហេតុឲ្យបានគិតរហូតដល់ប្តឹងសមត្ថកិច្ចមកខ្ញុំមើលថារឿងប៉ុណ្ណឹងដែលខ្ញុំនិយាយថាបើខ្ញុំប៉ះពីខូចខាតប្រកួតខ្ញុំសងយល់ទេបងតាពីដើមមកណាហើយខ្ញុំក៏បើកឡានចេញមកមួយកូនស្រីខ្ញុំទូចអាយុ3ឆ្នាំដល់6ខែមកដល់ពេលគិតស្រាប់តែជិះឡាជិះម៉ូតូមកមុនខ្ញុំហើយមកប្តឹងសមត្ថកិច្ចឲ្យកាក់ខ្ញុំខ្ញុំក៏ឈប់មូលហេតុអីខ្ញុំខុសស្អីបានគាត់បដិងខ្ញុំហើយបើសិនណាខ្ញុំធ្វើមានកំហុសខ្ញុំពិបាកឈប់ស្អីខ្ញុំតោបាត់ហើយអញ្ចឹងណាបងមនុស្សណាមានការទទួលខុសត្រូវបងចេះតាមើលឃើញអ្នកផ្សេងនិយាយថាមកអញ្ចឹងដាក់កំហុសមកលើខ្ញុំក៏អត់ទទួលខុសត្រូវដែរមនុស្សខ្ញុំមានសង្ការមានឆន្ទៈប្រាប់បងឯងនិយាយច្បាស់ខ្ញុំអត់បានដាក់បន្ទុកតើលើបងឯងឬក៏ដាក់មកបងឯងខ្ញុំបានថាបងឯងទេខ្ញុំនិយាយតែរឿងបងឯងគំរាមខ្ញុំមិនអោយឡាយណាខ្ញុំព្រឹងតែនិយាយតែប៉ុណ្ណឹងឯងតែឥឡូវនេះខ្ញុំមិនអោយបងឯងឡាយដោយសារខ្ញុំមិនស្គាល់បងឯងជាអ្នកសាព័ត៌មានឃើញបងឯងថតខ្ញុំយល់ហ៎បងអរគុណបងបាទហ្នឹងឯងអរគុណណាបងបាទបាទអញ្ចឹងប្រយ័ត្នប្រយែងបាទបាទអត់មានអីទេខ្ញុំមិនដេប៉ះពួលមួយនៅស្រុកណាឬបងប្អូនណាទេបងបាទប្រិយមិត្តឥឡូវនេះរឿងត្រូវបានបញ្ចប់ទៅហើយបាទរឿងគឺត្រូវបានបញ្ចប់ហើយដូចខ្ញុំជម្រាបជូនអញ្ចឹងប្រិមិត្តហើយខ្ញុំបាទក៏សូមទោសដល់ឯដំស្នងការក៏ដូចជាបងបងបាទមន្ត្រីរាជការទាំងអស់បាទសូមមេត្តាខន្តីអភ័យទោសពីព្រោះថាអានេះយងទៅតាមពាក្យបងប្អូនជីវរដ្ឋដែលលោកនិយាយទេថាគាត់ភ័យជាមន្ត្រីនគរបាលអញ្ចឹងបើខ្ញុំបាទស្មានលើខុសគឺសូមមេត្តាខន្តីអភ័យទោសឲ្យរួចខ្ញុំបាទផងដោយសារតែខ្ញុំបាទអត់ទាន់បានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយអញ្ចឹងហើយឥឡូវនេះគឺខ្ញុំបាទសុមេតាកន្តីអភ័យទោសពីឯដំហើយឥឡូវនេះគាត់បានសុំទោសខ្ញុំហើយបាទគាត់បានសុំទោសបាទដូចជាខ្ញុំបានជម្រាបជូនចឹងថាខ្ញុំធ្វើការឡាយនេះមិនមែនចេះតែឡាយទេបាទខ្ញុំដឹងថារឿងអីដែលគួរឡាយរឿងអីដែលមិនគួរឡាយបាទរឿងណាគួរឡាយរឿងណាមិនគួរឡាយគឺខ្ញុំដឹងច្បាស់ណាស់បាទខ្ញុំមិនចង់ព្រោះខ្ញុំមានមេមានកោយខ្ញុំមានច្បាប់មានទម្លាប់របស់ខ្ញុំត្រឹមត្រូវខ្ញុំមានអង្គភាពត្រឹមត្រូវបាទអញ្ចឹងអត់មានអ្នកឯងមកបញ្ជាខ្ញុំថាមិនអោយឡាយស្អីឬប៉ុណ្ណេះឡាយទៅអីបាទអ្នកឯងជាមេខ្ញុំហ៎អ្នកឯងមិនមេខ្ញុំទេអ្នកឯងមិនមេខ្ញុំទេបាទខ្ញុំស៊ីបាយខ្ញុំផឹកទឹកអញ្ចឹងវាអត់មានអីមកបញ្ជាខ្ញុំទេរឿងអីដែលយើងនិយាយយើងធ្វើប្រាភាសាល្អល្អទៅហើយដល់ពេលគេគម្រាមខ្ញុំបាទជារឿងអត់មានថាអ្នកណាដឹងឮអញ្ចឹងប្រិមិត្តអើយខ្ញុំបាទអបងសាទគោរពនឹងជម្រាបលាទំនេះហើយក៏សូមកំភ្លេចអ្នកដែល